ໃນឱកាសតាំងពិព័រណ៍ពាណិជ្ជកម្មចិនអាស៊ានលើកទី10នៅទីក្រុងណានីងខេត្តខ្វាងស៊ីប្រទេសចិននៃសាធារណរដ្ឋប្រជាមានិតចិនត្រូវបានលើកកម្ពស់ព្រះរាជាណាចក្រកម្ពុជាឲ្យនៅលំដាប់លេខ2ជាចំណងមិត្តភាពបន្ទាប់ប្រទេសចិនជាម្ចាស់ផ្ទះនៃឱកាសនោះរដ្ឋាភិបាលចិនបានផ្ដល់កិត្តិយសដល់ឯកឧត្តមកុងវិមានចូលសម្ដែងការគួសមជាមួយនឹងលោកឡៃដារុងប្រធានគណៈបកចិននៃទីក្រុងណានីងព្រមទាំងសំណេះសំណាលសួរសុខទុក្ខពីស្ថានភាពភូមិសាស្ត្រខេត្តកំពង់ធំដែលជាតំបន់ពោពេញទៅដោយសក្តានុពលក្នុងការវិនិយោគនៃឱកាសនោះឯកឧត្តមកុងវិមានបានត្រូវអញ្ជើញជាអធិបតីភាពក្នុងពិធីជំនួបអ្នកវិនិយោគទុនព្រមទាំងបានចុះនៅកិច្ចសន្យារវាងអ្នកវិនិយោគដើម្បីរួមគ្នាស្ដារសេដ្ឋកិច្ចប្រទេសក្រោមការចូលរួមដោយលោកអុកញ៉ាហេងសំណាងប្រធានសភាពាណិជ្ជកម្មកំពង់ធំព្រះវិហារព្រមទាំងប្រតិភូអមដំណើរនិងអាជីវកររវាងប្រទេសចូលរួមជាង500នាក់ឯកឧត្តមកុងវិមានបានឡើងអាននៅសន្ទរកថាឆ្លុះបញ្ចាំងពីសក្តានុពលខេត្តកំពង់ធំដែលជាខេត្តទទួលបាននូវងារថ្មីថាជាខេត្តស្រស់ប្រិមប្រៃខេត្តកំពង់ធំជាខេត្តមួយដែលស្ថិតនៅចំកណ្ដាលនៃព្រះរាជាណាចក្រកម្ពុជាមានចម្ងាយ168គីឡូម៉ែត្រពីរាជធានីភ្នំពេញមានផ្ទៃដីសរុបចំនួន15,061គីឡូម៉ែត្រការ៉េប្រកបរបរកសិកម្មនិងជាតំបន់ព្រៃឈើអាចដាំដំណាំកសិកម្មកសិឧស្សាហកម្មដំណាំឈើហូបផ្លែដំណាំកៅស៊ូស្វាយចន្ទទីដំឡូងមីពោតសណ្ដែកខេត្តកំពង់ធំមានក្រុមហ៊ុនវិនិយោគដំណាំកៅស៊ូបានចំនួន47,153ហិកតាលើផ្ទៃដីវិនិយោគដោយមានមោទនភាពខ្ពស់ចំពោះសន្តិភាពស្ថិរភាពនយោបាយសេដ្ឋកិច្ចសង្គមគិច្ចរបស់រាជរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនធ្វើឲ្យវិស័យសេដ្ឋកិច្ចមានការរីកចម្រើនជាលំដាប់និងបានផ្ដល់ទំនុកចិត្តចំពោះវិនិយោគិនដែលកំពុងវិនិយោគនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយឡែកខេត្តកំពង់ធំក៏បានទទួលនូវការរីកចម្រើនឥតឈប់ឈរផងដែរមិនត្រឹមតែប៉ុណ្ណោះខេត្តកំពង់ធំគឺជាខេត្តដែលមានទេសភាពធម្មជាតិស្រស់ប្រិមប្រៃមានប្រាង្គប្រាសាទបុរាណរមណីយដ្ឋានទេសចរដ៏ទាក់ទាញហើយក៏មានសក្តានុពលដីសម្រាប់ដំណាំកសិកម្មកសិឧស្សាហកម្មធនធានរ៉ែឆ្លៀតក្នុងឱកាសដ៏មានសារៈសំខាន់នេះខ្ញុំសូមអំពាវនាវឲ្យអ្នកវិនិយោគទុនបរទេសអញ្ជើញទៅវិនិយោគនិងទៅទស្សនាតំបន់ទេសចរនៅខេត្តកំពង់ធំនិងខេត្តដទៃទៀតនៃព្រះរាជាណាចក្រកម្ពុជាឲ្យបានច្រើនថែមទៀតដោយឡែកនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2013ប្រជាពលរដ្ឋក្រុមអាជីវករនិងអ្នកជំនួញរបស់កម្ពុជាត្រូវបានវិលត្រឡប់មកកាន់មាតុប្រទេសវិញបន្ទាប់ពីបាននាំផលិតផលមកប្រឡូកជាមួយនឹងទីផ្សារអន្តរជាតិនៃទីក្រុងណានីងនៅជើងហោះហើរលេខJD371សរុប174នាក់ពីព្រលានយន្តហោះណានីងមកកាន់ព្រលានយន្តហោះពោធិ៍ចិនតុងកាលពីវេលាម៉ោង 11:30 នាទីដោយសុវត្ថិភាព